បាទដូច្នេះសូមអញ្ជើញទស្សនិកជនមកទស្សនាការប្រកួតគូដណ្ដើមប្រាក់លានពេជ្របើកម្លាំងខារបាវបាទទឹកទី1បាទរវាងកីឡាករបង្គុលក្រហមគុណខ្មែរបាទវ៉ាន់រឿងនឹងបង្គុលជាគុណថៃបាទខុនខ្វៃអាញាកណ្ដាលលើរិចបាទលោកអឺនខេមរិនបាទអ្នកទាំងពីរប្រកួតក្នុងប្រភេទទម្ងន់54គីឡូក្រាមបាទសូមបញ្ជាក់ថានេះជាការប្រកួតសងសឹកបាក់គ្នា2លើករួចទៅហើយលើកទីលើកទី3បាទកត់ជើងកោផ្ដួលទីវ៉ាន់ឬបកគលក្រហមបាទកីឡាករមកពីក្លឹបប្រដាល់បាក់ក្លៀងមឹងកីឡាខេត្តពោធិ៍សាត់បាទត្រូវជាកែថាកូនសិស្សបាទរបស់លោកសុកវិជ័យបាទវ៉ាន់មឿនបាទបច្ចុប្បន្នក៏ជា idol បាទរបស់អ្នកស្នេហាស្័យកីឡាប្រដាល់ពុទ្ធខ្មែរជាច្រើនផងដែរបាទនៅប្រទេសកម្ពុជាយើងបាទព្រោះថាបច្ចុប្បន្នបាទគឺគាត់កំពុងតែធ្វើបានល្អបាទវិជាគុណកំពុងតែរីកចម្រើនបាទដូចវិញមានការប្រកួតខ្លាំងគាត់ចាញ់មិនមែនប៉ុន្តែការប្រកួតកន្លងមកបាទគឺថារូបភាពនៃការប្រកួតរបស់គាត់បាទគឺជួយចិត្តដល់អារម្មណ៍បាទអញ្ចឹងគួរឲ្យពុកម៉ែបងប្អូនបាទគឺជួយចិត្តបានមែនទេបាទរោជើងក្រោមតបមួយយើងទិនបាទរបស់គុំបាយ៉ាមង្គលជាបាទកីឡាករគុនថៃវ៉ៃស្ដាំសងបាទរបស់វ៉ាន់វឿនបាទបន្តែមើលទៅលក្ខណៈស្រាលស្រាលទេវ៉ៃស្ដាំវិញបាទពីគុំបាយ៉ាវ៉ាន់វឿនដើរចូលអត់តន់តទេបាទនៅទម្លាក់មើលមុខសិនបាទតជួយរបស់វ៉ាន់វឿនវ៉ៃស្ដាំរបស់គុំបាយ៉ាបត់កែងស្ដាំបាទរបស់វ៉ាន់វឿនសងវិញអោបព្រះជាប់អូយបាទដឹកទី1បាន2នាទីបាទកីឡាករទាំងពីរគឺចាប់ដើមការពីលុកគ្នាទៅវិញទៅមកម្ដងសិនបាទគ្នាលើកនេះលើកទី3បាទអញ្ចឹងបើលើកពីលើកមុនជឿយ៉ាងណាអ្នកទាំងពីរស្គាល់ស្នៀតស្គាល់ក្បាច់ស្គាល់ចិត្តខ្លាំងគ្នាខ្លះខ្លះហើយបាទអញ្ចឹងការប្រកួតលើកទី3នេះបាទមិនជាបាទស្ទឹមទងអីគេច្រើនទេយ៉ាងហើយណាក៏ត្រឹមតែតេះមើលបាទនៅមួយទឹកដំបូងបាទតាត់ជើងក្រោមរបស់ខុមវយៈកាត់យកជើងស្ដាំបាទតាត់ក្រោមពីវ៉ាន់ពឿនវិញធ្វើឲ្យកីឡាករខុមវយៈបាទរក្សាជំហរមិនជាប់ដួលមិនបានអាញាកដាររត់ទេព្រោះថាមើលទៅការដួលរបស់ខុមវយៈបាទគឺមិនមានបញ្ហាជូនធោះទេបាទលុកវិញម្ដាយរបស់វ៉ាន់ពឿនបាទចាប់អត់តាត់ទេបាទអរក្រៅបន្តិចបាទពេលវេលាក្នុងទឹកទី1បាទក៏រំកិលមកចិត្តផុតដែរវ៉ាន់វឿនដើរចូលបាទចលររោវៃស្ដាំបន្តែចប់ទឹកទី1លហូតបាទទឹកទី2បាទអញ្ជើញទស្សនិកជនមកទស្សនាការប្រកួតជាបន្តបាទគូដើមប្រាក់លៀងខារបាវបាទអន្តរជាតិគុណក្បែរគុណថៃទឹក2បង្គុលក្រហមបាទកីឡាករវ៉ាន់វឿនបង្គុលខៀវបាទគឺខំផាយ៉ាបាទឆ្វេងទាត់ឆ្វេងរបស់កីឡាករបានពឿនបាទទាត់ដើមរបស់គុំបាយ៉ាបាទទាត់ឲ្យរសាចំហររងបាទកីឡាករទី2គឺមើលពីចំហរនឹងការវាយបាទសុទ្ធសឹងតែគេថាបង្កើនការប្រុងប្រយ័ត្នដូចគ្នាបាទវាយស្រាំទាត់ឆ្វេងបាទគុំបាយ៉ាបាទរងជាប់គ្រប់ស្នៀតពីការវាយជ័យរបស់បានពឿនបាទគីឡូរបស់អ្នកទាំងពីរបាទគេថាគីឡូល្មមវៃបាទគឺ54បាទអូយបាទទាត់ឆ្វេងរបស់កីឡាករខុមបាយ៉ាបាទបោះជើងខ្ពស់ពេក
វ៉ាកដារក្សាចំហខ្លួនឯងបន្ទាប់យ៉ាងណាក៏អត់អីដែរបាទបន្តការប្រកួតបានវាយឆ្វេងម្ដាយរបស់កីឡាករវ៉ាន់វឿនគាត់ឆ្វេងរបស់ខុមយៈគាត់ជើងក្រោមសូររបស់វ៉ាន់វឿនគ្រៀកគ្រៀកជាប់ជុំគុំទេអត់តាន់ទេបាទកែងរបស់វ៉ាន់វឿនចាប់គ្រៀកអញ្ញាកដាល់បបៃមិនទាត់ឡើងបានមួយជុំគុំទេបាទប្រកួតបន្តទៀតបាទពាក់កណ្ដាលផ្លូវក្នុងទឹកទី1អូយបាទវាយបាត់កែងស្ដាំមួយរបស់បុគ្គលគៀវតែវ៉ាន់វឿនបាទគិតផុតបាទតែជួយរបស់វ៉ាន់វឿនបាទវាយជួយវ៉ាន់វឿនកែងស្ដាំរបស់វ៉ាន់វឿនថែមទៀតតែខុមបយៈគិតផុតដូចគ្នាអូយបាទស្វាតប្រគល់របស់នេះទៅពីបាត់កែងមួយមួយបាទពិតជាគួរឲ្យស្រីវពិតមែនឧបមាថាគួរចំបាទមិនដឹងទៅយ៉ាងណាទេវាយស្ដាំរបស់វ៉ាន់វឿនបាទមកដៃចំពេញទៅមុខទៅលើបយៈអបយ៉ាទាត់ស្ដាំបានវឿនវាយស្ដាំផងបយ៉ាបានដកក្លៀនថយក្រោយបន្តិចបាទទាត់ស្ដាំរបស់បុគ្គលជាវទាត់ឆ្វេងសងរបស់បុគ្គលក្រមបាទការប្រកួតនេះបាទប្រិយមិត្តទស្សនាផ្ទាល់បាទដាក់ចិត្តដាក់អារម្មណ៍បាទគឺមើលមិនព្រិចភ្នែកឡើយបាទអោបនេះជាប់ម្សាទៀតទាត់ខ្លាំងខ្លាំងមែនទេបាទហៅបុគ្គលជាវបាទចាប់កាច់គ្រឿមិនមានឡើងឡើងជង្គង់ទេមុខបានមួយជង្គង់ហើយបាទរបស់កីឡាករបុគ្គលក្រមបានពឿនខែមួយជង្គង់ស្ដាំទៀតអញ្ញាដល់បបែកបាទប្រកួតបន្តបាទលឿនមែនទេបាទពេលវេលាក្នុងមួយទឹកមួយទឹកចឹងកីឡាករទាំងពីរបាទគឺខ្ញុំវាយយកបន្ទូចប់ការប្រកួតទឹកទី3រត់ស្រីបាទស្រាការប្រកួតជាបន្តស្រីជនបាទជើងចូលដល់ទឹកទី3ហើយបាទបុគ្គលក្រមគុណខ្មែរបាទវ៉ាន់វឿនបុគ្គលជាគុណថៃបាទគុណខុមអាយៈបាទក្នុងប្រវេទទម្ងន់54គីឡូក្រាមបាទចូលឆ្វេងបាត់ជើងក្រោមទាត់ឆ្វេងសងវិញបាទម្នាក់មួយជើងស្ដាំរបស់ខុមអាយៈបាត់ស្ដាំរបស់វ៉ាន់វឿនទាត់ស្ដាំរបស់ខុមអាយៈវ៉ាន់វឿនទាត់ឆ្វេងទៅមិនដល់បាយស្ដាំរបស់ខុមយៈទាត់ស្ដាំបាវ៉ាន់វឿនអូយកីឡាករថៃទាំង3នេះបាទបើកក្បាលមកគឺថាបាទសម្រុកខ្លាំងមែនទេបាទទៅលើវ៉ាន់វឿនចាំមើលបាទវ៉ាន់វឿនបាទមានស្ទេតអ្វីបាទយកបន្ទុកទល់ជាមួយនឹងកីឡាករខុមយៈបាទទាត់ជើងក្រៅរបស់វ៉ាន់វឿនបាទខុមយៈថយទៅសិនទាត់ស្ដាំទៅលើវ៉ាន់វឿនបាទអោបជាប់អត់បានឡើងជង្គង់ទេវ៉ាន់វឿនបាទត្រូវបានកាច់រមូលបាទពីកីឡាករខុមយៈបបោះជួនឆ្វេងបានមួយបាទពីវ៉ាន់វឿនថែមស្ដាំមួយទៀតអាយ៉ាកដាល់លោកអិនកែមរុំទៅមើលបាទក្រៃលោមមានកាលឡើងទៅចំនឹងតឡោការពារបាទបោះស្ដាំទួនទួនបាទជង្គង់របស់វ៉ាន់វឿនអាយ៉ាកដាល់បបែកដល់មែនទេបាទទឹក3ក្នុងការគ្រៀករបស់វ៉ាន់វឿនបាទប្រកួតបន្តទៀតរះស្ដាំឆ្វេងរបស់វ៉ាន់វឿនគ្រៀកគ្រៀកជាប់បាទកីឡាករថៃក៏បង្កើតរឹបរមួនដែរបាទតក់ជើងរៀងខ្លួនអាយ៉ាដល់បបៃបាទមួយនាទីចុងក្រោយបាទសម្រាប់ទឹកទី3បាទតក់ស្ដាំរបស់ខុមបយ៉ាបៃស្ដាំចូលពូទឹកបាទពីវ៉ាន់វឿនវ៉ាន់វឿនអោបជាប់កៃរੂរបស់វ៉ាន់វឿនជុំទងរបស់ខុមបយ៉ាជុំទងជួយវ៉ាន់វឿនឆ្វេងរបស់ខុមបយ៉ាតក់ជើងជាប់វាយកែងកែងកែងអូយបាទបដូរគ្នាទៅបាល់ទៅមកអាយ៉ាដល់បបៃសិន
បាទមានកែងមានជង្គង់បាទទឹក3បាទនៅពេលដែលគ្រៀកគ្នាបាទចន្លោះក្នុងការប្រើក្បាច់ណាមានកីឡាករវិជាមកបញ្ចេញអស់ពីលទ្ធភាពហើយបាទបន្តការប្រកួតទៀតអូយបាទឆ្វេងបញ្ជើរបស់កុំបាយាទុកឆ្វេងរបស់វ៉ាន់មឿនវ៉ាន់មឿនដើរចូលកុំបាយាទុកស្ដាំវ៉ាន់មឿនបីស្ដាំចេញសងលឿនលឿនដូចគ្នាបាទគ្រៀកគ្នាជាប់ជុកកុំបាយាមឿនជួយឆ្វេងរបស់កុំបាយាឆ្វេងទៅឆ្វេងមកលោកអិនកែប្រិត8បាទមើលទៅទឹកទី3នេះបាទការដាក់បន្ទូបាយជាពិបាកបាទសម្រាប់ចៅក្រមព្រោះថាប្រភេទបង្ហើយបាទបាក់ហើយគ្នាបាទវាយចេញច្រើនដូចគ្នាចាប់កូនដែររបស់ទៅទៅច្រើនដូចគ្នាបាទបាទបានទៅទូចូលគ្រៀកបាទត្រូវវាជុំពីគុំបាយតែបានវាបោះឆ្វេងសងវិញដែរជុំគុំឆ្វេងជុំគុំជុំទឹកទី4ដល់ផងបាទទស្សនកិច្ចប្រកួតជាបន្តបាទទឹកទី4បាទសម្រាប់គូដណ្ដើមប្រាជ្ញាការរបាយបាទបកគលក្រហមបវ៉ាន់មឿនបកគលជាបាទជុំគុំបាយាបាទគាត់ស្ដាំរបស់គុំបាយាបាទឆ្វេងសងរបស់វ៉ាន់មឿនវ៉ាន់មឿនបាញ់ស្ដាំបាទអត់ត្រូវទេជុំគុំរបស់វ៉ាន់មឿនបាទរុំអំរេងជុំគុំជុំគុំជុំគុំរបស់វ៉ាន់មឿនបបោះលឿនមែនទេអញ្ញាកណ្ដាលលោកអិនខេមរិនបាទបបៃបន្តិចសិនអូយអូយបាទអត់ចំហបាទកីឡាករថៃគុំបាយ៉ាបើរុញបានមឿនទុលបាទបន្តការប្រកួតបាទគ្រីងនេះជាប់ជុំរបស់គុំបាយ៉ាឆ្វេងរបស់បានមឿនបានមឿនបាទមើលទៅដូចចាញ់គ្រីងជុំតាមគុំបាយ៉ាបាទជុំជុំជុំរបស់គុំបាយ៉ាបានមឿនជាមឡើងតែមើលទៅដូចមិនទៅចំគោលដៅគុំបានទេអញ្ញាតាលោកកាន់ខែបរិទ្ធបាទបបៃទៅដូចទៅបាទប្រកួតបន្តបាទសូមយកកម្លាំងបាទខាងគុំបាយ៉ាមើលទៅគឺកម្រិតខ្ពស់ណាស់បាទជុំគុំជួយរបស់គុំបាយ៉ាវ៉ាលឿនបាទទីរំសងដែរបាទរំដែរបាទកីឡាករថៃរូបនេះបាទជុំកាត់គ្រៀកជុំគុំរបស់គុំបាយ៉ាជួយសងរបស់វ៉ាលឿនបាទថែមស្ដាប់មួយទៀតទឹកមួននេះបាទគឺជុំគុំត្រើបាទអ្នកទៅឲ្យគ្នាឲ្យបដូរយុទ្ធសាស្ត្រប្រើជុំគុំវិញអាញាកណ្ដាលបបៃបាទអ្នកស្ដាប់របស់កីឡាករបងគុលជឿបាទបោះជុំគុំជុំគុំទៅលើបានធ្វើបានត្រូវខ្លះអត់ខ្លះបានធ្វើបាទរត់ឲ្យតតែតតបាទមិនទៅបានត្រើទេបាទវាយតាមរបស់បានលឿនតែបាទគុំបាយ៉ាលឿនមែនទេបាក់កិច្ចផុតបាទបន្តការប្រកួតទៀតបាទ30នាទីចុងក្រោយបាទបានមើលដល់ចូលចាប់កាច់ជ្រៀងបោះឆ្វេងបោះស្រាំបាទជង្គង់ទៅលើគុំបាយ៉ាគុំបាយ៉ាសងជង្គង់ស្រាំមក2 4 4វិញតែសងឆ្វេងមក2បានលឿនដល់4នេះបាទគឺបបួលគ្នាលេងជង្គង់គេប្រើកំបាច់ផ្សេងច្រើនទេបាទច្រើនគឺជង្គង់បាទគ្រីងគ្រឹះតាមទៀតបានគឺរួចចេញទុកតាមរបស់គាត់យ៉ាងបាទគឺតាមយកបែកកែជួយចែកវិញអូបាន2ក
កៃនេះលោដល់បានលឿនចប់ទឹកទី4បាទទស្សនាការប្រកួតជាបន្តបាទជាងចូលដល់ទឹកទី5ដែលជាទឹកបាច់ប្រត់ហើយបាទគូសងទឹកផងតែមើលមើលដល់តើបង្គោលក្រហមបាទសងទឹកលើបង្គោលជាបានឬក៏អត់បាទវ៉ាន់មឿននឹងគប់ហើយបាទនៅលើរិចមាន3នាក់បាទរួមទឹកលោកអិនខាងប្រត់មួយទៀតដែលជាអញ្ញាកដាលបាទចូលដល់ទឹក5បាទដើមទឹកក៏នៅតែស្វាគមន៍នឹងការប្រើជាគុំបាទចំគង់នេះបាទគឺចំគង់នេះអាចប្រដាល់បាទឡើងចំមួយមួយបាទបាទមិនច្អល់នេះក៏ឈឺដែរបាទជាសេចក្ដីស្នាមព្រោះ៣កៃស្នាមរបស់បានពឿនបាទបោះជំនុំរបស់បានពឿនតាមទៅលើគបរយៈពេញ2ជំគង់បាទចូលពេញតពោះទឹកហើយជួយមិនរបស់បានពឿនអោបជាប់ជំគង់របស់គបរយៈអាចារ្យដល់លោកអិនខែមរិនបាទធ្វើការចាប់បំបីបាទបានពឿនដើរចូលបាយទេបាទមិញមិញបាក់កៃម្នាក់ចំដូចគ្នាបាទតែគាត់មិនចំពេញឡងអូយបាទគឺកៃមួយមួយស្រៀវណាបាទតួជឿនបកគុំវ៉ាន់ពឿនបាទរយឡងប្រើកៃទៀតហើយបាទតែទី3 30 40របស់វ៉ាន់ពឿនគុំអាយ៉ាបាទបដូរគ្នាចំគោលដៅដូចគ្នាបាទបកការវាយដៃនឹងវាយកៃបាទគឺឃើញណាវ៉ាន់ពឿនគាត់ធ្វើបានល្អតែបកាចូលគ្រៀបជាប់អោបឡើងជង្គង់នេះមើលទៅកីឡាករថៃនេះមានព្រៀមជាងអាយ៉ាផ្លោះទៀតបៃកៃស្ដាប់មួយបាទរបស់កីឡាករបានលឿនបាទប្រកួតបន្តទៀតបាទដើរចូលលោបលោបសម្រាប់កីឡាករថៃអាយ៉ាបានត្រឹមតែលូតតែមិនទាន់បានលូតបៃទេបាទខាងគុំបៃបាទតួស្រាំរបស់កីឡាករថៃគុំបៃតួស្រាំបានគឺបាទអត់ទាន់ចូលទេបាទ2 3ជើងរបស់គុំបៃបៃកៃរបស់បានពឿនគាត់ធ្វើរបស់គុំបៃគាត់ធ្វើរបស់បានពឿនជួយដែរអូយបាទមើលមើលបើចង់អស់ដែរណាបាទទី5ឯគាត់តបតនបាទបានលើពេលខ្លះគាត់ត្រតែចន្លោះតតមកទៅបាទចប់ទឹកទី5លោកចាំការប្រកាសលទ្ធផលបាទពីបាទប្រិយមិត្តទីមេត្រីក្រោយពីឆ្លងកាត់ការប្រកួតលោកស្វិតស្វាញពេញ5ទឹកគណៈកម្មការចៅក្រមបានផ្ដល់ពិន្ទុចាញ់ជ្នះដោយឯកជនដូច្នេះជ័យជំនះបាងទៅលើកីឡាករបង្គោលក្រហម